ខ្ញុំឲ្យគិតគូអំពីច្បាប់គ្រប់គ្រងអារឿងប្រព័ន្ធអុសហ្គាសចូលក្នុងផ្ទះព្រោះអាគារយើងថ្ងៃក្រោយអាគារខ្ពស់ហើយប្រើប្រព័ន្ធហ្គាសច្រើនមនុស្សឡើងដុតអងទៅអគ្គិសនីទៅហ្គាសអញ្ចឹងត្រូវមានប្រព័ន្ធសុវត្ថិភាពត្រូវគ្រប់គ្រងយ៉ាងម៉េចដោះមិនស្រួលផ្ទុះមកអាគារដាក់មិនស្រួលខុសមកអាគារត្រូវគិតឲ្យហើយរៀបចំបោកជាមួយក្រសួងដែនដីសម្ដងដាក់ស្តង់ដារទាំងភ្លើងទាំងទឹកទាំងហ្គាសព្រោះអាគារខ្ពស់ៗថ្ងៃក្រោយអស់មើលនៅអង់គ្លេសនៅកន្លែងខ្លះផ្ទុះម្ដងផ្ទុះមិនតិចទេចឹងសូមឲ្យប្រកងចូលនៅក្នុងអាការរៀបចំផែនការនិងគោលនយោបាយគោលការណ៍សុវត្ថិភាពអាគារសំឡងនឹងត្រូវគិតទាំងអានឹងព្រោះយើងព្យាករព្យាបរិវត្តឥឡូវទិញហ្គាសដាក់ធុងមកកន្លែងខ្លះមានផ្ទុះធុងប៉ុន្តែថ្ងៃក្រោយអត់ទេគឺមានក្រុមហ៊ុនមួយគាត់ផ្គត់ផ្គង់ជាតំបន់គាត់រៀបចំប្រព័ន្ធដោយប្រព័ន្ធខ្សែកាបឥឡូវចឹងដោយប្រព័ន្ធទឹកឥឡូវចឹងគាត់ថ្ងៃក្រោយលក់ហ្គាសគេនឹងរៀបតយោហើយបើសិនជាយើងឧទាហរណ៍ប្រតិបត្តិការលក់ហ្គាសនឹងអត់មានសមត្ថភាពអត់មានស្តង់ដារគាត់ចាក់បឋមបឋាយរៀបចំតយោទឹកបឋមបឋាយអត់គេថាបថុយបឋាតអត់អីទេរៀបមិនច្បាស់ត្រឹមមួយលេខយើងកោះក្រោយើងដេបានតែអាគារនេះណាផ្ទុះស្រាប់តែវាលិចមកយប់ទល់ភ្លឺទីមួយអាចស្លាប់ទីពីរបើមានភ្លើងអីឆ្លងភ្លើងអីគឺផ្ទុះតែម្ដងអញ្ចឹងត្រូវគិតគូបរិសកម្មទៅលើរឿងសំដងរឿងអាគាររឿងក្រុងអញ្ចឹងខ្ញុំសូមឲ្យស្ថាប័នក្រសួងពាក់ព័ន្ធគិតគូរឿងនេះឲ្យបែបតែនវិជាបរតត្រូវការរស់ដោយសេចក្តីសុខស្ថិរភាពសន្តិសុខសវត្ថភាពសវត្ថភាពរួមទាំងសវត្ថភាពនៃការរស់នៅដោយការតម្លើងអាគារតម្លើងអីទេសវត្ថភាពស្តង់ដារធ្វើអាគារតែវាស្តង់ដារកុំឲ្យធ្វើឲ្យបាក់កុំឲ្យធ្វើឲ្យមិនយកខ្សាច់ស្តង់ដារទៅយកខ្សាច់សវត្ថយកមកអីបើធ្វើកុំធ្វើឲ្យមិនទាន់បានប៉ុន្មានផងចាប់ផ្ដើមត្រេតទៅមានប្រព័ន្ធភ្លើងធ្វើឲ្យត្រូវតែមានតស្រមូលប្រព័ន្ធទឹកប្រព័ន្ធហ្គាសប្រព័ន្ធដែលពាក់ព័ន្ធជាមួយប្រជាប្រដ្ឋនៅខាងក្រៅហេដ្ឋារចនាសម្ព័ន្ធរូបវន្តគិតឲ្យអំពីផាសុកភាព